មរាស្ដាររត់ពីកម្មវេទនីកូនម៉ែកូនល្អណាស់កូនម៉ែទៅបានសុខណាស់កូនណាអរគុណម៉ែពុកខ្ញុំលីបងធឿនបងតាទៅចោះណាខ្ញុំទៅឲ្យម៉ែកូនម៉ែទៅចោះណាកូនត្រូវចេះថែរក្សាគ្នាណាកូនចាំម៉ែទៅចោះកូនខ្ញុំលាសិនណាទៅចោះកូនម៉ាប៉ុន្មានថ្ងៃនេះអូនមានសេចក្តីសុខអូនបាននៅជាមួយបងទាំងថ្ងៃទាំងយប់ទាំងបងបានបំពេញកិច្ចការជាកូនប្រសាចៅប្រសាជាបងថ្លៃជាប្អូនថ្លៃសម្រាប់គ្រួសារទាំងសងខាងអពុកម្ដាយយើងទាំងសងខាងសុទ្ធតែពេញចិត្តដូចនេះពិតមែនតែពួកគាត់មកបានជួយឲ្យពោជ័យក្នុងថ្ងៃទីការរបស់យើងទាំងពីរក៏ដែរបងញាតិសម្ដាប់ទាំងសងខាងសុទ្ធតែឲ្យតម្លៃថាយើងទាំងពីរស័ក្តិសមនឹងគ្នានេះយើងបានធ្វើដំណឹងចេញពីកន្លែងដែលពោពេញទៅដោយការភ័យខ្លាចរយៈពេលពិតមែនតែជារយៈពេលខ្លីតែជីវិតយើងប្រៀបបីដូចជាបាសាអាស័យដែលរត់ទៅត្រង់ទៅគឺជាជីវិតដំណឹងតែរីដឹងទៅថាយើងកំពុងតែវិលត្រឡប់ចូលទៅក្នុងទ្រុងវិញមិនយូរប៉ុន្មានយើងនឹងទៅដល់កន្លែងដែលមានការភ័យខ្លាចហើយទុកស្រីទីនោះនឹងលើកមកទៀតសម្រាប់បងបងបានជឿទៅលើយើងស
សម្រាប់ហេតុការណ៍ដ៏អាក្រក់ដែលបានកើតឡើងតែមានប្រពន្ធរបស់ខ្ញុំស្លាប់ទៅហើយប្រហែលជាមិនទាន់ត្រៀមខ្លួនទេបងបានណារ៉ាតែខ្ញុំទៅទៅលក្ខណៈសភាពការបែបនេះក៏ព្រោះតែអង្គការចិត្តគំនិតបងពិតជាមិនចាប់បានរីជប់ជួននៅពេលសភាពការបានតែទោះបីជាយ៉ាងណាក៏មានអាចនឹងក្បែរបងបីបុរសទៅទៀតនេះបងនឹងខិតខំតែតបឲ្យស័ក្តិសមនឹងការបងរបស់មករីជប់ជួនរូបលើមេឃនេះចន្ទ្រាពេញវងត្រចង់បងនៅស្ងៀមមិននិយាយស្ដីអញ្ចឹងកំពុងតែគិតរឿងអីហ្នឹងហើយនេះយើងមកដល់ណាហើយបងម៉ារនីបាញ់មិញនេះបងកំពុងតែគិតទៅដល់ពុកម៉ែតាយាយមិនដឹងថាពួកគាត់នឹងមករកពួកយើងដែរទេព្រោះពេលដែលយើងលាគាត់មកគាត់នាំគ្នាយំឥឡូវនេះយើងកំពុងតែចេញពីស្រុកពីមជាលៀងចូលទៅកាន់ទឹកដីស្រុកត្បូងឃ្មុំពីមជាលៀងកាលពីមុនគ្រាន់តែជាខុមមួយតែប៉ុណ្ណោះតែឥឡូវនេះគេមកកើតទៅជាស្រុកអូនឃើញទេសំបីតែព្រំបតុលរដ្ឋបាលកងកាប់ថាបដោខេត្តកំពង់ចាមមួយគេចែកចេញជា5តំបន់ខាងលិចតលេជាតំបន់41និងតំបន់42ឯខាងកើតតលេរបស់យើងជាតំបន់20តំបន់21និងតំបន់22សម្រាប់តំបន់21របស់យើងនេះគេបង្កើតស្រុក3បន្ថែមទៀតគឺស្រុកពីមជាលៀងដែលគេយកឃុំខ្លះពីស្រុកព្រួយឆ្មានិងឃុំខ្លះពីស្រុកត្បូងឃ្មុំស្រុកមួយទៀតគឺស្រុកទឹកជ្រៃដោយយកឃុំខ្លះពីស្រុកពញាក្រែងនិងឃុំខ្លះរបស់ស្រុកដំបែភូមិបពេដែលគេយកអន្តរលោតដល់កាពីមុនជាឃុំមួយរបស់ស្រុកពញាក្រែងឥឡូវនេះជាស្រុកទឹកជ្រៃហើយស្រុកមួយថ្មីទៅបង្កើតគឺស្រុកតមូលបើកាត់យកខុំទាំងអស់ខាងលើមួយមុខធ្វើជាស្រុកតមូលឥឡូវនេះទីមជ្ឈមណ្ឌលដែលអូននៅបងកំពុងរស់នៅគឺស្ថិតនៅក្នុងស្រុកតមូលតែម្ដងអង្គការបែងចែកជាស្រុកតូចតូចបែបនេះប្រហែលជាអង្គការយល់ថានេះគ្រប់គ្រងឲ្យមែនទេអូនសួរតាំងតេងបងឆ្លើយឡើងវិញតែក៏ល្អសម្រាប់ការស្វែងយល់របស់អូនដែរហើយតើយើងអាចចូលមន្ទីរពេទ្យដំបង
មើលភ្នោរបស់កូនជើងបានដែរទេបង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 គិតថាចាំពេលក្រោយចុះព្រោះយើងត្រូវទៅដល់កន្លែងអាមពីថ្ងៃនេះហើយម្យ៉ាងទៀតសម្លេងម៉ាស៊ីនម៉ូតូដូចជាមិនសូវស្រួលទេក្រែងលោកវាខូចតាមផ្លូវទេមកបបាក់អញ្ចឹងក៏បានដែរបងទៅទៀតចុះមន្ទីរពេទ្យយោធារបស់យើងបានផ្លាស់ប្ដូរពីប៉ប៉ែលមកសំរោងនេះរយៈពេល2ខែមិនដឹងជាមរណីដឹងឬក៏អត់ទេតាំងពីបងមានផ្ទះសម្រាប់យកមរណីទៅហើយក៏មិនដឹងថាតើមរណីនេះកើតបានកូនប្រុសឬក៏ស្រីដែរបានមន្ទីរពេទ្យយោធាផ្លាស់មកសំរោងហើយបងបាននៅជាមួយតាំងលីបងមានអារម្មណ៍ថាកក់ក្ដៅច្រើនជាងមុនពលីព្រះច័ន្ទពេញបរមីស្មោះស្ម័គ្រភក្តីពោជាដើម្បីជាតិសង្សារ